lấy vậy đầy lũ bà đấy đó. Đã chui cho mưa ba người thuộc ra chui cho mưa thì sẽ lên vậy nhỉ, đạp sẽ lên rồi sẽ đạp các bạn. Cho chuyên mưu đặt lên vậy. Mình po nhôm, mình po nhôm chẳng bay tầng bốn nè, cho rùm mưu. Riêng chút tí giới mà khả bàn lại bàn ngày. Được sao vậy? Nhôm sẽ đặt lên bàn lư chứ bà đấy mày đấy. Mà trong cái gì bẹp thô ác là nhóm bạn sẽ đặt đây bạn lưu mình ấy thì đáp án này mà trong cái gì rương tê và đàn tích rương tê và đàn đài để dương cho năm tên chơi thật tê và đá nữa của tê và đá vì miền Nam một hệt tê và đá một hệt nó cứ sụp đầu cho phụ mà nuôi dương nữa mà nuôi dương đây là bộ cam một con trai vì si chọc cả chim nuôi sập bộ trọ sập bộ ấy nữa rồi rồi mà sập một cục nó có cái hai tê và đá này. Tê và đà và phết nâng giam phút hai thà giam mà tệ tệp giam mà tệ tệp vì thà tệp mà mãn cứ tê và đà đó phê bị thà giam mà tệ tệp trong dây thà chặt tục thà chỉ tê và đà đời sau là mọt rộp thà chỉ tê và đà mùi đầy vụ này miền trọp ấy ớt ban để dây thà vụ kê chìm nôn ôm nôn trọi tì dây thà vụ này na đầy rút ruột thì sửu đệ sửu miền lôi chai cột tròn sọc cặp hiệp là o sọc bò sọc bay của sạt là bỏ prà cam một con trong bàn ấy bàn đóng cái hạt tê và đam mùi đại trong bàn trên lục tha sao mà tệ tê mới cứ sạch đạch tray đóng cái hạt tha sao mà tệ tê đó lấy nó bao vuông cái chỗ tên nhung rập là na trong bàn thì tê và đá là na để trong bàn thì tê và đa lư từ thơ bon tê và đa thơ bon tê và đa đó nhôm phơ sừng cung nhôm oi rung rương tới ban tê và đài đối phụ cà rê chẳng hạn cà rê hàng thập bông và tê si về lại còn thì cà rê chương cà rê thập bông Japan chân Hồng Kông Đài Loan Singapore hay là phụ Ả Rập chôn chết phụ kê được ngon nóng ai chẳng hạn tha sam tệ tê bàn nóng tê và đài mày những ai thơ ban tại nhung lại sân bay dương cặp bọt chào đường đà ra vô kia nâng anh lên nhà nà nâng chào tân nâng tách hãy sẽ đạp kia đạp anh với đường cung mất chạy xuyên xa đường cung mấy áp bọt bọt tên ngọt nếp hai chữ bàn nâng và nâng thảo của nơi tên lý chân áo tê bài dưỡng mục tê tam đàn là chấm riêng tam đàn là rương đà ra vô kia nó phụ đà ra nó bị mẹ phải dòi xe phía vì dô kia lên rương bọt việt thị trường đà ra là mà mình dạy tụng hòa đà ra là nó quạt tàn chăng này quạt miền làn miền núi quạt bọc uột nó bọc bèn bèn này bọc quạt chẳng tư chuồn ca tôi quạt ban đầy xa tôi quạt uột nia bao anna gieo cả na na đệ nguyên na cái uột nia chẳng mưa tầm miền núi miền đấy tôi cái tình là bọc na thay thay có bọc một bèo bọc uột bèn bọc kê tư lô tập lẹ luôn cro miền AC miền đấy nó tăng chênh lại na o ho sập bọc chun แตงปรอกแตงใส่เบตาช่วยพองมาเจอกระทาดารากู้ต่งงอมมันจะใบชนาคิดซ้อมหมกงอมรูปพิจารณาดารามใส่ลูกโบเรื่องจิตมามันยังดาราสกเกตยังยังดาราสกยืนพิจารณาการเอาไปอวดเก๋ให้นังการตกตะเปะได้เลือกซ้อมยังจนนอนนังดาราอ่อนนังมันกูนาดอกการุนนังสกมายนังนาเกวะเวตเนียบดอยงอมตึงมาช่วยที
ួរបើរឿងសង្គមគាត់មិនស្អីគិតមកអឺស្មាចង់និយាយចេះចង់និយាយថាបើសិនបើញោមកបតចោលរឿងតារានោះមិនតិចយកពួកគាត់តាមតែសបាយមកគ្រាមកគ្រាអញ្ចឹងណាមើលចម្រៀងមើលអីទីទួចប៉ុន្តែទាំងប្រមាណនឹងឲ្យមកខ្វល់នឹងរឿងសង្គមវិញដូចជនជាតិគេអញ្ចឹងគេគិតគូប្រទេសគេមិនយើងគិតគូចង់ដែរប្រហែលជាយើងនឹងបានទៅទេវតាបាត់ហើយមិនចាំបាច់ទៅឆ្កឹះឆ្កៀលលោកសួរថាធ្វើកថានឹងបានកើតអត់បាច់ទេព្រោះប្រភេទទេវតាដែលមានពិតមកចុះស្ដាប់ធម៌ព្រះនឹងថាថាឧបតិទេពអានោះវាមានចង់មែនវាមិនអត់ទេប្រពន្ធបងបានកុហកទេអំពីនឹងពុទ្ធសាសនាចាមកមិនមែនជាការលេងសើចទេត្រៃភពវាមានពិតមែនហើយត្រៃភពនៅភព3ត្រៃត្រៃមនុស្សយើងនឹងប្រភពហើយអាបរិថាកាមប្រភពនឹងមួយហើយកាមប្រភពមានទេវតាផងມັນច្រើມັນតិចកន្លែងនេះដែលប្រពន្ធសំដែងធោះជាប់ដៃទេវតាណាទេវតាជន់ណាជន់ណាឈ្មោះអីឈ្មោះអីនឹងវាជារឿងពិតមិនមែនកុហកទេប៉ុន្តែទេវតាទាំងអស់នោះណាវាមិនមែនកើតឯងដែលហេតុត្រឹមតែយើងប៉ងសុំប្រាថ្នាហើយធ្វើអីតិចតួចអញ្ចឹងណាដើម្បីខ្លួនឯងឲ្យប៉ងឲ្យបានអញ្ចឹងមែននេះកំណត់សត្វអស់នោះវាមានមែនប៉ុន្តែយើងមិនចាំបាច់ទៅទៀមទាអ្នកទាំងអស់នោះទៅអីព្រោះវាគ្មានអីប្រសើរលើសយើងប្រមាណទេកំណត់ជាមនុស្សនោះអាចធ្វើបានដែរកំណត់ញោមនេះណាដែលកើតជាមនុស្សនោះយើងមានទឹកដីរបស់ខ្លួនឯងមានអិសរៈភាពខ្លួនឯងចេះអភិវឌ្ឍប្រទេសខ្លួនឯងដល់ពេលយើងសបោសីសបោចាយស្លៀកពាក់ស្អាតបាត់សុខភាពល្អសម្បុរស្បែកភ្លឺថ្លាទៅគេហៅថាទេវតាមកពួកដែរអញ្ចឹងខ្ញុំពេលបដាមកពួកដែរនឹងហៅថាទេវតាមកពួកដែរខ្ញុំមើលទៅជនជាតិគេទៅដែលគេរស់ស្រួលចាំបានអ្នកត្ររបស់ខ្មែរយើងខ្លះទៅនៅអូស្ត្រាលីអញ្ចឹងដល់ពេលគេទៅរួចចាក់ទុកហើយគេទៅនៅនោះគេនិយាយថាខ្ញុំមកកន្លែងនេះបានទៅកន្លែងទេវតាហើយនៅនេះដូចឋានទេវតាអញ្ចឹងហើយចំណាយអ្នកក្រនៅខ្មែរវិញឲ្យតានាណាមកអូស្ត្រាលីផ្ញើលុយមកគាត់ថាអូទេវតាជួយហើយឃើញនេះទទួលស្គាល់អញ្ចឹងដែរហ្នឹងប៉ណ្ណនោះគ្នាអត់ធ្វើទេចណូលដល់កវត្តចោលហើយក៏អង្គុយសុំបើណាដុំថ្មស្ពះសុំណាអង្គុយមុខវាំងម្នាក់ណាក៏សុំទេវតាដែរដល់ពេលទេវតាមកពួកទេខ្ញុំអាត្មានិយាយសង្ខេបសង្ខេបហើយនិយាយពីអ្វីដែលខ្លួនចង់និយាយថាទេវតានឹងជួយនរណាទេវតានឹងណាជួយនរណាដល់ពេលទេវតាប្រភេទទី2នោះគេហៅថាបពតេវាបពតេពពាក្យថាបពតេពទីនេះនិយាយអំពីម៉ែនិងឪឪពុកម្ដាយនេះខ្ញុំរាល់ឪពុកម្ដាយអត់មែនគ្រប់ទេប៉ុន្តែចង់និយាយថាដោយច្រើនដោយច្រើនឪពុកម្ដាយដែលស្រឡាញ់កូនចិញ្ចឹមកូនដោយពិតប្រាកដដោយក្តីអាណិតអាសូរពិតប្រាកដណាពួកគេតែងប្រាប់កូននោះពីខុសពីត្រូវបង្រៀនសອບគ្រប់គេហៅថាទេវតាខាងដើមរបស់មនុស្សព្រោះយើងកើតមកមានកើតពីនរណាទេគឺកើតពីម៉ែឪមុនគេវាជាធម្មតាទេការដែលយើងចេះដឹងចំណេះវិជ្ជាទាំងប្រមាណដឹងសອບដឹងគ្រប់នោះដោយសារអ្នកនេះខ្លះមនុស្សខ្លះប៉ុន្តែមានតែម៉ែឪយើងទេដែលមុនគេផងយ៉ាងហោចណាស់ក៏គាត់បរិញ្ញាយើងដែរពីរឿងដេកដើរឈរអង្គុយប៉ិនមានខ្លះទៀតអត់ទទួលស្គាល់ទេណាគាត់ទៅរៀនសំណាក់គ្រូអាចារ្យណាតិចតួចអាយដលណាគាត់តិចតួចគាត់ទៅបដិសេធម៉ែឪគាត់គេថាម៉ែឪគាត់មិនមែនបរិញ្ញាគាត់ទេល្ងង់ដប់គាត់គាត់មិនបានដឹងថាខ្លួនគាត់រៀនអីខ្លះពីម៉ែឪទេម៉ែឪនោះក៏សាពុទ្ធថាពុទ្ធទេវានឹងមួយដែរនឹងជាទេវតាមួយដែរព្រោះចាត់ទុកថាជាទេវតាសម្រាប់កូនម៉ែឪនេះខ្ញុំក៏មនុស្សដែរមនុស្សទៀតដល់ពេលទេវតាប្រភេទទៀតគេហៅថាសត្វពោរិស័កទេពទី3ណាខ្ញុំសត្វពោរិស័កទេពហ្នឹងគឺសំដៅទៅលើជនណាដែលជាមនុស្សសប្បុរសមានហេរិអតបៈជាមនុស្សដែលមានមេត្តាចិត្តសន្តោសប្រណីជួយសង្គ្រោះជនដទៃហ្នឹងជាសប្បុរសពិតហ្នឹងគេហៅថាទេវតាមួយដែរអាហ្នឹងក៏មនុស្សដែរមនុស្សដូចតែគ្នាបាយណាអានឹងក៏មនុស្សដែរនឹងមិននៅណាទេអ្នកខ្លះធ្វើបាបពេញបន្ទុកមួយថ្ងៃនឹងបៀនគេរកទៅរឿងគេកេងប្រវ័ញ្ចគេប៉ាន់ប្រាថ្នាណាជួបទេវតាវាដែរទៅជួបណាបើយើងគ្មានធៀបចំផងព្រោះទេវតាសពុរិស័កទេបទី3នេះជាមនុស្សល្អនឹងឲ្យយើងមនុស្សស្មោកព្រោះអាក្រក់នឹងច្បាច់ក៏គេយកទៅប្រយោជន៍ហូបហើយទៅពងជួបទេវតាហ្មងវាមិនជួបនេះទេអានឹងគេហៅទេវតាទី3ដល់ពេលទេវតាទី4គេហៅថាឧបតិទេព
ឧបត្តិទេពខ្ញុំឥឡូវអាត្មានិយាយទី4ដោសិនទី4គឺគេហៅថាអតិទេព4ណាខ្ញុំអតិទេពសំដៅយកប្រពុតចាត់ទុកថាជាបុគ្គលអស្ចារ្យជាគេមិនអស់មានអាណាលើព្រះទេអញ្ចឹងបុគ្គលដែលហៅថាព្រះហ្នឹងហៅថាអតិទេពដែរហ្នឹងក៏មនុស្សដែរប្រហែលហើយ4ហើយ4យ៉ាងមនុស្សទាំងអស់ដល់ពេលចង់បើហើយក្រោយគេហៅថាឧបត្តិទេពកំណើតសត្វមួយពួកដែលកើតដោយអំណាចនៃកុសលពួកគេនឹងមានសម្បល់ស្បែកស្អាតអាយុវែងកាមគុណសម្បូរប្រាជ្ញាភ្លឺថ្លាជាសត្វដែលបដិសន្ធិដោយមហាកុសលហើយអាចប្រើចិត្តញាំងនៅរូបរបស់ខ្លួននៅទៅតាមអំណាចចិត្តបានខណៈដែលមានឫទ្ធិណាសត្វប្រភេទពួកនឹងវាមានលើលោកចឹងមែនទៅសាមពលសំដាយរឿងត្រៃភពវាមានទេវតាមានព្រមចឹងមែនពួកនឹងមានហើយចង់និយាយទេចង់និយាយថាអ្នកស្រុកយើងចំណាំតែរឿងបនទេវតានេះទេវតាជួយផងទេវតាជួយផងហ្នឹងចង់អាត្មាចង់និយាយថាតើទេវតាហ្នឹងជួយនរណាអញ្ចឹងខ្ញុំអាឧបត្តិទេពអាចចង់ក្រោយមិញនេះដែលយើងនិយាយថាពួកទេវតានៅឋានាឋានាហ្នឹងណាដែលយើងចំណាំបនសព្វសោមតាមដើមឈើតាមលំថ្មចូលវត្តសព្វសោមអុជធូបសព្វសោមអីនេះណាតើទេវតាពួកហ្នឹងបើជួយជួយនរណាពួកវាមានជួយយ៉ាងម៉េចខ្ញុំមិនអត់ទេវាមានជួយយ៉ាងម៉េចប៉ុន្តែចង់ដឹងថាតើគេជួយបុគ្គលបែបណាខ្ញុំដែរឆ្ងល់ទេញោមអ្នកសុំឲ្យទេវតាជួយខ្ញុំដែរឆ្ងល់ថាតើទេវតានឹងវាជួយគ្រប់តែគ្នាឬយ៉ាងម៉េចឲ្យតែធូប3ទៅ4ទៅដឹងថាវាជួយឬយ៉ាងម៉េចឲ្យតែដាក់មន់ស្ងោទៅឲ្យតែបនទៅវកដឹងថាវាជួយឬយ៉ាងម៉េចខ្ញុំដែរឆ្ងល់ថាតើពួកគេជួយនរណាទេគេជ្រើសជួយនរណាហើយគេជួយដោយវិធីណាអញ្ចឹងខ្ញុំអាលើករឿងរ៉ាវខ្លីបន្តិចដែលជាប្រវត្តិរឿងរ៉ាវរបស់ពុទ្ធប្រសាមពុទ្ធពីសម័យដើមពុទ្ធអង្គយើងហ្នឹងសាមណគោដមហ្នឹងព្រះអង្គបានលើកអំពីអតីតជាតិជាតិកន្លងទៅហើយរបស់ព្រះអង្គហ្នឹងក្នុងកំណើតដែលពុទ្ធកើតជាគេហៅថាមហាជនុមហាចនកៈមហាចនកៈហ្នឹងគាត់ជាកូនស្ដេចដល់ពេលស្ដេចនឹងវាមានសង្គ្រាមជាមួយស្ដេចប្អូននោះតារាមរាជគ្នានោះតារាមរាជគ្នាទៅមកទៅមកទៅស្ដេចបងនោះវាចាញ់ដល់ពេលស្ដេចបងចាញ់ហ្នឹងទៅឲ្យប្រពន្ធនេះឲ្យប្រពន្ធនោះពោពោះដែលមិនទាន់កើតហ្នឹងណាបើរត់ទៅរត់ទៅនៅនគរផ្សេងទៅដែលស្គាល់គ្នាហ្នឹងដល់ពេលស្ដេចបងនេះគាត់សគត់ទៅស្ដេចប្អូននេះឡើងត្រង់រាជដល់ពេលស្ដេចប្អូនឡើងត្រង់រាជនោះមហេសីចាស់របស់ស្ដេចបងប្រពន្ធនោះគាត់ប្រសូតបុតមកគាត់ប្រាប់ការពិតថាកូនរបស់ខ្លួនឯងជាណាអញ្ចឹងដល់ពេលព្រះអង្គចាំរឿងហ្នឹងព្រះអង្គក៏ពោលស័ក្តិហ្នឹងណាឈ្មោះមហាជនុគាត់មានបំណងថាអញ្ចេះគាត់ថាមានបំណងបង្កើតការរកស៊ីក្នុងសម័យមុនគេរត់សំពើឆ្លងប្រទេសគាត់ចង់បង្កើតការរកស៊ីដោយការឆ្លងពីប្រទេសរបស់គាត់ហ្នឹងចំណាយដើមទុនជីកសំពើទៅដែនមួយទៀតដើម្បីជីករ៉ែថាជំនួយខាងរ៉ែបានសម័យមុនហ្នឹងវាអត់មានរ៉ាដាមានអីណាពិសេសដូចយើងឯណាវាអត់ទៅនើបដល់ពេលចុះទៅស្មានអញ្ចឹងបានតែប្រហែលថ្ងៃទៅទៅឆ្ងាយទៅពីច្រាំងបន្តិចវាឆ្ងាយដែរមិនតិចអីសំបុត្រ7 8ថ្ងៃនោះដល់ពេលអាសំពើវាបែកទៅដល់ពេលវាបែកធ្លាយទៅវាមានតែហែលទឹកអញ្ចឹងខ្ញុំដល់ពេលពួកអ្នកនៅក្នុងទូកមួយគ្នាអ្នកនៅសំពើមួយគ្នាដូចញោមអ្នកស្រុកខ្មែរយើងអញ្ចឹងរបៀបអញ្ចឹងមានខ្សែកខ្លះមានបតោងចកេះខ្លះមានស័កយន់ខ្លះមានព្រះនឹងខ្លួនខ្លះក្រន់ទៅទុកនឹងរោគបែកនាំមានសព្វះទៅអាមួយបរនីអាមួយបនប្រំប្រអិនឯណាបនរឿងទៅខ្លួនទៅអង្គុយតបនហ្នឹងទៅជួយផងជួយផងហ្នឹងទៅហើយក៏លេចងាប់អស់ទៅប៉ុន្តែពេលពោធិសត្វនេះមហាជនុនេះគាត់បានពឹងពាក់រឿងអស់នោះឯងគាត់ថាមានតែខ្លួនគាត់ឯងគាត់កើតទុកណាគាត់ថាប្រសិនបើទូកនឹងត្រូវលិចណាត្រូវចំណាយការហែលទឹកប្រហែលថ្ងៃអញ្ចឹងគាត់ពេលដែលភ្ជុះកំពុងតកាឡើងគាត់រត់ទៅដាក់អីក្នុងមាត់គាត់ចូលទៅស្បើទៅសបែសបាអាហារក្រៀមហ្នឹងខំហូបខំចុកចូលមាត់គាត់មកឆ្អែតដើម្បីមានកម្លាំងគេថាអ្នកជួយខ្លួនឯងអ្នកជួយខ្លួនឯងកន្លែងហ្នឹងហើយគាត់យកកណាត់សពុត
ស្ដាងស្ដាងទៅគឺជាលក់ប្រេងហើយមករួមខ្លួននេះទី1ដើម្បីធ្វើខ្លួននឹងស្រាលដល់ពេលទី2ដល់ពេលលោតចូលទឹកទៅកុំឲ្យសัตว์នឹងវាបបាយមានត្រីមានអីនោះហើយគាត់ព្យាយាមឡើងទៅលើចុងទៅលើចុងកដោងអាពេលដែលគេកំពុងបន់ទេវតានឹងគាត់អត់មានទេវតាក្នុងចិត្តទេគាត់ពឹងលើខ្លួនគាត់ឡើងទៅលើកដោងឲ្យឆ្ងាយគាត់គិតថាប្រសិនបើទុកនឹងវាត្រូវដួលទំមួយទំហឹងនៃការហក់ទៅរបស់គាត់ព្រមទាំងកម្លាំងនៃកដោងវិវត្តទៅវាជួយគាត់លោបានឆ្ងាយអញ្ចឹងគាត់ត្រូវឡើងទៅកដោងដល់ពេលទំពើនឹងវាចាប់ដើមដែកវាចាប់ដើមដួលទៅគាត់ក៏ព្យាយាមលោតបន្ថែមទៅទៀតទៅដោយអំណាចកម្លាំងផងដោយអំណាចអាកដោងវាដួលទៅផងទៅគាត់ក៏លោតផុតវងត្រីទៅបាត់ទៅហើយពួកអ្នកបនទេវតាតែប្រមាណងាប់ទាំងអស់ចោលឆ្អឹងទឹកសម្បត្តិទៅដូចថាអ្នកស្រុកយើងអញ្ចឹងណាដែលចំណាំតែប្រកែបនងាប់ទាំងអស់ខ្ញុំសម័យពលពលនឹងណាគេប្រកែបនងាប់នៅនោះអ្នកណាគេដែលមិនបនទេរត់រួចខ្លួននឹងរួចខ្លួនអ្នកណាគេរត់ទៅខៅដាងណាដឹងថាអូត្រូវទៅកន្លែងនោះទៅរួចខ្លួននោះនឹងរស់អ្នកដែលបនទេវតាតែប្រមាណដោយព្រះជួយនោះគឺងាប់ទាំងអស់ដូចគ្នាទេដូចមនុស្សដែលជួយខ្លួនឯងអាត្មាលើកមកនោះចង់និយាយថាសម័យនោះមហាចនុគាត់ជាអ្នកជួយខ្លួនឯងពេលដែលគាត់លោចូលទៅក្នុងទឹកអញ្ចឹងគាត់ថាគាត់ត្រូវតែព្យាយាមឡើងគោកមិនដឹងថាត្រោយនឹងប្រហែលថ្ងៃត្រូវហែលដល់ប៉ុន្តែត្រូវតែហែលហើយគាត់ចេះតែហែលហែលបានមករយៈទេវតានេះដែលអាត្មានិយាយថាសម្បតិឧបតិទេពនោះវាមានពិតមែនសក្តិអស់នឹងគាត់ឃើញមហាចនុនឹងហែលទឹកដល់ពេលយើងគាត់ក៏ឆ្ងល់ហើយទៅសាកសួរហើយសាកសួរថាម៉េចថាសមុទ្រនឹងវាធំណាស់អញ្ចឹងណាអ្នកឯងខំប្រឹងហែលទៅអីបើឃើញកោះត្រោយតដែលហែលទៅបើសិនណាហែលទៅក៏បានតែខាតប្រយោជន៍ទៅទេអញ្ចឹងណាពួកវាមិនដឹងនៅណាផងហែលរួចទេពោធិសត្វគាត់តបអញ្ចឹងគាត់ថាធម្មតាទេកូនប្រុសត្រូវតែមានក្តីព្យាយាមបើសិនបើនរណាមួយមិនព្យាយាមទេគង់ងាប់ទៅទៅទេតែបើសិនបើព្យាយាមគង់នឹងមានផលខ្លះគាត់និយាយក្នុងន័យហ្នឹងគាត់ថាត្រូវព្យាយាមសិនព្យាយាមអស់កម្លាំងសិនអារឿងងាប់បើមិនឃើញទេប៉ុន្តែត្រូវតែព្យាយាមសិនធម្មតាកូនប្រុសត្រូវព្យាយាមសិនបើមិនព្យាយាមទេត្រូវបានគេតេះដៀលហើយគាត់មានមោទនភាពគាត់ជឿជាក់ក្នុងចិត្តមហាជនគាត់ជឿជាក់ថាធម្មតាទេក្តីព្យាយាមតែអត់ផលទេតែច្រើនពុំបានខ្លះឲ្យតែព្យាយាមមែនដល់ពេលទេវតាគេថាព្យាយាមទៅអីបើព្យាយាមទៅកងតងាប់នឹងសមុទ្រធំយ៉ាងហ្នឹងមានប្រយោជន៍ទៀតព្យាយាមទៅកងតទេគាត់ចង់និយាយយ៉ាងណាថាបើព្យាយាមកងតទេទៅតែព្យាយាមទៅអីព្យាយាមទៅកងតទេបើព្យាយាមទៅបានថាអីបើសមុទ្រធំយ៉ាងហ្នឹងព្យាយាមទៅកងតទេប៉ុន្តែពរិស័ទលោកលើកភាពជាក់ស្ដែងលោកប្រាប់ថាមានតទេណាឃើញអ្នកដែលបនទេវតាទាំងប្រមាណពួកគេងាប់អស់ហើយយើងបន្សល់ជីវិតទុកបាន7ថ្ងៃនេះជាលទ្ធផលដែលត្រូវធ្វើដែលបានមកម្យ៉ាងទៅយើងបានចរចាជាមួយនឹងឯងក្នុងពេលហ្នឹងឃើញផលជាក់ស្ដែងអត់ការព្យាយាមតែអត់ផលទេទេវតាគាត់ក៏កាត់បៃតេគាត់ថាអីចឹងមែនអ្នកទាំងប្រមាណងាប់ទាំងអស់មានតែបរោះម្នាក់ហ្នឹងទេដែលជួបអញហើយទេវតាគាត់ថាបើនេះឯងមានព្យាយាមចឹងមិនសមគួរដល់ការងាប់ទេមនុស្សដែលមានកំណើតសមគួរដល់ការងាប់ទេទាំងយើងទាំងគេដែលញោមប្រសិទ្ធបាញោមជាមនុស្សមានសមត្ថភាពជាអ្នកមានហើយអ្នកស្រុករបស់ញោមក្រមកប្រទេសមិនមកប្រទេសចង់និយាយថាក្រដោយច្រើអ្នកភូមិរបស់ញោមហើយញោមជាអ្នកមានទ្រព្យបាញោមចង់ជួយទេញោមតាញោមជ្រើសជួយបុគ្គលបែបណាអាអ្នកក្រខ្លះហ្នឹងខ្ជិលក៏ខ្ជិលរៀនសូត្រក៏មិនរៀនខ្លួនឯងក៏មិនជួយគ្រប់យ៉ាងគឺដឹងតែពីសាពះសូមយកប៉ុន្តែខ្លះទៀតក្រលំបាកក៏ពិតមែនដែរប៉ុន្តែគេហៅថាមនុស្សមានកំណើតប្រឹងប្រែងជាយាមខ្នះខ្នែងខំរៀនខំសូត្រអត់ធន់ប្រឹងប្រែងរកស៊ីបណ្ដាបុគ្គលទាំងពីរនេះបើញោមមានទ្រព្យល្មមប្រមាណបើញោមមានលុយមានកាក់ហ្នឹងมันអាចជួយទាំងស្រុងបានទេมันអាចជួយគ្រប់គ្នាទេប៉ុន្តែជួយបានអ្នកខ្លះសម្រាប់ញោមញោមទាំងយើងទាំងគេតែយើងជ្រោះជួយនៅណាញោមសួរខ្លួនឯងអ្នកក្រកលឹងផ្ទះប៉ុន្តែពួកខ្លះដេកស៊ីមិនធ្វើអីសោះខ្ជិលច្អូសប្រពន្ធលេងបៀទៅប្តីផឹកស្រាសង្គមអីក៏មិនគិតប៉ុន្តែខ្លះក្រមកប៉ុន្តែក្រខ្នះខ្នែងជំនះអាភិបក្រីក្រនោះអត់ឃ្លានប៉ុណ្ណាដោយស៊ូរៀនសូត្រប្រសិនបើញោមអ្នកជួយនេះញោមឲ្យក្បាលយើងរៀងល្អបន្តិចទ្រពរបស់យើងមានកំណត់តើញោមនឹងជួយបុគ្គលបែបណាញោមសាកគិតមើល
ញោមជួយពួកអដេកស៊ីហ្នឹងគឺយ៉ាងម៉េចជួយអដេកមិនជួយខ្លួនឯងសោះហ្នឹងរឿងមួយក៏គិតថាអេទ្របអាចមានកំណត់គួរតែជួយអ្នកនេះសិនព្រោះអ្នកនេះបើដាក់ទៅវាដុះឡើងលើអញ្ចឹងដូចដើមឈើអញ្ចឹងទឹកមានតែមកធន់បើដើមឈើនេះដើមឈើថ្នាំដាក់ទៅមានកំណើតដើមឈើនេះដាក់ទៅអត់ប្រយោជន៍ទេដុះទៅទេតែញោមគួរស្រោចអាណាឥឡូវឆ្លើយឲ្យចំនួនសពតណ្ដាជាអាត្មាណាអាត្មាថាបុគ្គលដែលខ្នះខ្នែងដែលមានកំណើគួរតែជួយនៅនឹងព្រោះគ្នាកំពុងតែប្រឹងដោះទៅហើយយើងមានរបស់ប្រមាណមិនគ្រប់សពទេយើងជួយបន្តឲ្យនៅនឹងឲ្យវាដោះទៅហើយពួកក្រៅប៉ុណ្្នឹងទេអត់ខ្លឹមសារឲ្យវាងាប់ទៅចុះបើសិនបើអាត្មាគិតយ៉ាងអាត្មាគិតថាទេវតាមិនខុសពីទេវតាដែលហៅថាអឧបតិទេពហ្នឹងណាដែលគេជួយមនុស្សក៏គេជ្រើសមើលបុគ្គលយ៉ាងដែរគេមិនចេះតែជួយទេអញ្ចឹងបានទីទេបានមនុស្សមកសំពើនោះទេវតាជួយសងជួយតពុទ្ធិស័តមួយវាមិនមែនជារឿងលំអៀងអីទេវាមិនមែនជារឿងលំអៀងថាឯងជួយរឿងរ៉ាវដូចជួយតែតួឯងតែមិនជួយតែព្រះមិនថាអត់អញ្ចឹងទេព្រោះបុគ្គលដូចជាព្រះជាបុគ្គលគួរជួយសំបីធ្លាក់ក្នុងស្ថានភាពបែបនោះមិនព្រមចោះចាញ់នៅតែព្យាយាមវាគួរតែយើងជួយបានហើយជួយទៅទុកទៅអីវាអញ្ចឹងហ្នឹងកាលនេះអាត្មាចង់ឆ្លើយឲ្យញោមបានស្ដាប់ក្នុងការ live ហ្នឹងថាតើទេវតាហ្នឹងគេជួយនរណាទី1ទេវតាជួយអ្នកជួយខ្លួនឯងទេវតាហ្នឹងគាត់ជួយមនុស្សដែលជួយខ្លួនឯងព្រោះជាធម្មតាទេលើលោកហ្នឹងគ្មាននរណាជួយយើងបានទាំងស្រុងទេញោមអ្នកដែលជួយយើងគេជួយតែចំណុចដែលគេជួយបានទេគេជួយបន្ថែមយើងខ្វះកន្លែងណាគេជួយបន្ថែមកន្លែងហ្នឹងពេលខ្លះទៅយើងខ្វះទ្រព្យគេជួយខ្លះទៅគេជួយជាចំណេះគេជួយជាផ្ដល់ឱកាសជួយនុកម្រងពីមុខពីក្រោយប៉ុន្តែគ្មានអ្នកណាមួយមានសមត្ថភាពមកជួយយើងទាំងស្រុងទេបើគេសង្កេតឃើញថាយើងនឹងគួរជួយយើងជាមនុស្សមានកំណើតហើយយើងកំពុងតែខ្វះអើប្រកាសជាគេជួយហើយប៉ុន្តែបើយើងដេកស្អីស្អីក៏មិនរវល់ខ្លួនឯងក៏មិនជួយតែអ្នកណាគេជួយយើងកន្លែងនឹងញុំគិតទៅអង្គការសហជីវជាតិដល់អឺរ៉ុបណាក៏ដោយដែលគេប្រងជួយខ្មែរខ្ញុំទោះតែគេសឡឹងមើលតែនឹងប្រងទៅងើបដែរដូចនេះតើតាខ្មែរនឹងមានកណាតដែរខ្នះខ្នែងគិតគូសង្គមដែរប៉ុន្តែវាតាំងពេកវាធ្លាក់ក្នុងស្ថានភាពដុនដាបពេកប៉ុន្តែពួកគេនឹងខ្នះខ្នែងរោគប្រជាតបតៃដាក់ខ្លួនណាអានឹងប្រហែលជាគេជួយហើយជួយពេញពួកគេទៅជួយពេញបន្ថែមទៅប៉ុន្តែពេលយើងមួយថ្ងៃស្អីក៏មិនរវល់ស្អីក៏មិនរវល់គ្រាន់តែរឿងតារាស្រីប្រុសវាធ្វើគ្នាវាយកគ្នាលេងវិញហ្នឹងណាវាធ្វើជាយកគ្នាហើយវាលេងគ្នាវិញហ្នឹងបឡំបកៅឯងទៅឯងចូលមើលរាប់ម៉ឺននាក់រឿងបណ្ណាបណ្ណៃរឿងព្រំដែនរឿងប្រទេសអីក៏មិនដែរគិតគូអីមិនដែររវល់អីទាំងអស់ហើយខ្ញុំសាក់គិតមើលចិត្តយើងចិត្តគេអង្ការសហជីវជាតិចិត្តយើងចិត្តគេតើគេចង់ជួយយើងដែរអីជនជាតិនេះខ្ជិលក៏ខ្ជិលមិនរវល់អីទាំងអស់អាគេរវល់ចឹងងាប់គេចង់ជួយយើងដែរអីហើយបើគេចង់ជួយគេជួយមិនវិញជួយយើងទាំងស្រុងណាពួកខ្មែរអើយដេកទៅអញជួយទាំងស្រុងណាអញចាត់ចែងមកសពមកគ្រប់ពួកឯងនឹងតែដេកទៅហើយនឹងសុំមើលគេជួយកាត់ដែរមែនវាគ្មានណាគេជួយយើងទេខ្ញុំចិត្តយើងចិត្តគេខ្ញុំស្ទងចិត្តខ្លួនឯងចិត្តយើងចិត្តគេយើងចង់ជួយអត់អញ្ចឹងបានជាថាសម្បតិទេពទេវតាពិតនោះណាដែលមានប្រវត្តិរឿងរ៉ាវមកជួយមនុស្សនោះវាជួយតែបុគ្គលដែលគួរជួយទេជួយបុគ្គលដែលកំពុងតែប្រែខ្លួនឯងប្រឹសនេះប៉ុន្តែឃើញថាវាតាំងពេកអញ្ចឹងបើល្មមជួយបានក៏ជួយទៅវាមានពិតអញ្ចឹងដែរបានបើយើងបដោយខ្លួនទៅទាំងស្រុងដឹងតែវិបត្តិងាប់ទៅមកសពើនោះគ្មានទេវតាណាជួយទេអាចជួយបានគ្រប់ជួយដែរធុញណាគឺអញ្ចឹងដែរក្នុងដំណើរនោះដូចគ្នាអញ្ចឹងវាមិនមែនចេះតែជួយទេអាត្មាថាមិនចង់និយាយពីរឿងទេវតាអីអស់ហ្នឹងទេក្រែងលោញោមខ្លះហ្នឹងគាត់អ្នកគេហៅថាមនុស្សវិជាសាស្ត្រនិយមណាគាត់វាមិនដែរឃើញទេវតាហើយខ្លួនឯងក៏មិនដែរឡើងតុកតាវិទេវតាដែរវាមិនដឹងទៅបង្ហាញគាត់យ៉ាងម៉េចបានឃើញថាបង្ហាញកតិទីចោះថារឿងរ៉ាវវាធ្លាប់មានអញ្ចឹងថ្មីបើវាជារឿងបរិហាបន្តិចប៉ុន្តែរឿងទេវតាជួយមនុស្សជ្រោមពីទឹកនោះវាមានអញ្ចឹងម៉ែចង់ឲ្យញោមសឡឹងឃើញថាវាជួយបុគ្គលដែលគួរជួយតែបណ្ដោះបុគ្គលដែលកំពុងតែប្រឹងណាដែលគេប្រងជួយខ្លួនឯងហ្នឹងគឺយើងកំពុងតែជួយខ្លួនឯងឲ្យខ្វះគេឃើញថាយើងសមគួរជួយក៏គេជួយពេញទៅទេវតាគេជ្រើសបុគ្គលបែបហ្នឹងញោមគំគិតដល់ទេវតាញោមគិតដល់ចិត្តខ្លួនឯងចុះញោមប្រៀបធៀបខ្លួនឯងដូចអាត្មាលោកឧបមាថាញោមជាអ្នកមានរោគស៊ីទៅសល់លុយសល់កាក់ខ្លះចង់ជួយអ្នកក្រក៏លេងទៅមកភូមិដេកលេងបៀទាំងអស់ស្រីស្រីប្រុសផឹកស្រាមានមកគ្រួសារពីរគ្រួសារប៉ុណ្ណោះដែលគាត់ពួកគេនឹងប្រាំងប្រៃរោគស៊ីទាំងការរៀនសូត្រតើញោមគួរចំណាយលុយជួយណា
សម្រាប់ចិត្តញោមខ្ញុំគួរទៅជួយអ្នកណាឲ្យវាមានកណើតឡើងទៅឬថាឧបមាដូចដើមឈើមកជួអញ្ចឹងសត្វតែដើមអត់ប្រយោជន៍ហើយមិនចង់ដុះទៀតរាំរៃរាំរៃមានតែដើមឈើមកដើមជាដើមឈើថ្នាំទឹកមកកធនគួរទៅស្រោចដើមឈើណាទឹកយើងមានមកកធនទេជីមានមកប្រកេយទេគួរតែដាក់ដើមឈើណាគឺគួរតែជ្រើសដើមឈើណាដែលដាក់ទៅឲ្យប្រឹងលូតប្រឹងលាស់ណាហើយជាដើមឈើថ្នាំវាគួរតែជួយអនុចិត្តយើងចិត្តគេទេវតាគួរចង់ណាអញ្ចឹងបាននិយាយថាទេវតានោះជួយតែបុគ្គលដែលប្រឹងជួយខ្លួនឯងតែប៉ុណ្ណោះបាទអ្នកបនស្រន់ទាំងឡាយអើយកុំសង្ឃឹមថាទេវតាជួយនោះទេវតាមានសមត្ថភាពតិចតួចក្នុងការជួយជ្រោមជ្រែងមនុស្សលាក់លាក់បាំងបាំងទេมันគ្រប់គ្នាទេហើយក៏បានតែបុគ្គលដែលជួយខ្លួនឯងតែប៉ុណ្ណឹងឯងហើយយើងអត់យ៉ាងទេស្អីក៏មិនធ្វើស្អីក៏មិនធ្វើខ្លួនឯងក៏វត្តចោលខ្លួនឯងទាំងស្រុងហើយទាំងគួយបនទេវតារាល់ថ្ងៃថ្ងៃណាក៏បនថ្ងៃណាក៏បនខ្ញុំគិតថាបែរគេជួយយើងដែរគូថាតែញោមជាទេវតាចុះព្រឹកឡើងគេមកគោះទ្វារជួយខ្ញុំផងបើកភ្នែកមិនទាន់ផងណាគោះទ្វារជួយខ្ញុំផងអញ្ចឹងប៉ុន្តែពេលយើងចោលភ្នែកមើលទៅថានេះវាគ្មានធ្វើអីសោះមួយថ្ងៃមួយថ្ងៃដឹងតែពីគោះទ្វារសុំអាចជួយខ្ញុំគិតមិនខ្ញុំជួយដែរមកទាំងភូមិអញ្ចឹងមកភូមិមកទាំងអស់អត់មានធ្វើអីស៊ីទាំងអស់កាន់ផ្ដិលមួយម្នាក់មួយម្នាក់មកគោះទ្វារដេកតែឯងទាន់បើកភ្នែកមកគោះទ្វារសុំគោះទ្វារសុំអញ្ចឹងជួយខ្ញុំផងជួយខ្ញុំផងចាំប្រពន្ធឲ្យកូនទៀតកូនឲ្យមួយទៀតពូមិញទៀតចាំមកគ្រួសារឲ្យគ្រប់តែគ្នាខ្ញុំជួយដែរញ៉េខ្ញុំជាទេវតាខ្ញុំជួយដែរអីគឺយើងមិនជួយទេស្អប់មកគាត់ជួយទេដូចគ្នានេះចិត្តយើងចិត្តគេខុសនេះទេទេវតាហ្នឹងមិនអមថ្មទេទេវតាហ្នឹងចិត្តដូចតែមនុស្សស្រឡាញ់ស្អប់ចំណែនមានល្អមានអាក្រក់ចេះមើលតម្លៃមិនមើលតម្លៃយ៉ាងណាអញ្ចឹងចម្លើយយ៉ាងខ្លីថាទេវតានោះណាជួយតែបុគ្គលដែលប្រឹងជួយខ្លួនឯងទេឥឡូវបើយើងក៏និយាយទេវតាយើងដូរពាក្យថាទេវតាហ្នឹងមកអង្គការសហជីវជាតិចោះបរទេសដតីដែលគេកលេងទៅឃើញថាអីខ្មែរនៅក្នុងដែនដីអាស៊ានមួយអញដែរតំណតំណងមួយប្រទេសអញដែរសម្ព័ន្ធមិត្តមួយអញដែរអញ្ចឹងណាអញគួរនឹងជួយតែគេជួយយ៉ាងម៉េចបើយើងមិនធ្វើអីសោះលវលទៅចម្រៀងផ្សេងទៅតារាចោលមកសៀតទៅផ្សេងទៅតារាស្រុកយើងពាក្យច្រើនចោលមកសៀតរបស់គ្នាទេតែមានរឿងរបស់ល្អលួយឡានហ្នឹងគេប្រងួតគ្នាតារាចម្រៀងមានប្រុសមានស្រីគេប្រងួតគ្នាលោតែជួយខ្លួនឯងលែងបានកើតបញ្ហាឈឺថ្កើតដើររៃគេហ្មងសប្បុរសជនអើយជួយខ្ញុំផងអីណានៃគាត់ធ្លាប់ជាអីធ្លាប់ជាអីតែអញ្ចឹងហើយញោមខ្វល់ខ្វាយនឹងរឿងអស់នោះយុវជនខ្មែរយើងគេច្រើនខ្វល់ខ្វាយរឿងអស់នោះមើលប្រហែលថ្ងៃហ្នឹងគ្រាន់តែ2-3អ្នកនោះគេយកគ្នាលេងគ្នាមិនដឹងជារឿងស្អីបានកាយសោះពួកនោះនាំគ្នាចូលមើលឡើងរាប់សែនអ្នកដល់ពេលយើងកំពុងតែអញ្ចឹងនេះដល់ពេលអង្គការសហជីវជាតិគេកលែងមកឃើញប្រទេសយើងយ៉ាងហើយឃើញជាតិជាតិយើងយ៉ាងតែគេចង់ជួយទេអញតែជួយពួកនឹងសិនវ៉ៃទុកឲ្យវាមើលតារាចុះបាច់ខ្វល់ប្រទេសវាតែអញតែជួយគេជួយដែរខ្ញុំចិត្តរបស់គេគេជួយអត់គេមិនជួយទេហើយបើគេជួយបើគេចង់ជួយបើគេអាចជួយបានក៏គេមិនជួយទៀតអាហ្នឹងមិនទាន់និយាយពីរឿងគេជួយបានបើសិនបើគេជួយបានជួយបានក៏គេមិនជួយទៀតអាហ្នឹងគួរគិតខ្លាំងហ្នឹងខ្ញុំគួរគិតខ្លាំងហ្នឹងអាត្មាចង់និយាយអំពីរឿងទេវតាណាទេវតា5ហ្នឹងទេវតាចុងក្រោយគេឧបតិទេពនេះទេវតាដែលមានពិតនេះកាលបើគេជួយមនុស្សគេជួយបុគ្គលដែលជួយខ្លួនឯងតែប៉ុណ្្នឹងទេគេមិនជួយជនទូទៅទេហ្នឹងទី1ដល់ពេលទី2តើទេវតាហ្នឹងគេជួយដល់ណាគេជួយមនុស្សល្អតែប៉ុណ្្នឹងទេវតាទី2គេជួយតែមនុស្សល្អទេទេវតាមិនមែនចេះជួយទាំងអស់ដូចប្អិនអញ្ចឹងគាត់មានទួលនីតិរបស់គាត់នៅក្នុងថ្ងៃ15កើតឬ15រោចជាថ្ងៃបោសសុទ្ធអញ្ចឹងគាត់តែប្រមើមើលតើបុគ្គលណាដែលជាសប្បុរសបុគ្គលណាដែលជាមនុស្សល្អបើខ្លួនឯងត្រូវជួយអីបានគឺជួយដល់ហ្នឹងអញ្ចឹងនិយាយយ៉ាងខ្លីមកថាទេវតារឿងរ៉ាវដែលធ្លាប់ជួយមែនណានិយាយទៅតាមកំពីញោមស្ដាប់ថារឿងទេវតាដែលគេធ្លាប់ជួយមនុស្សគេជួយមែនគេជួយបុគ្គលដែលជួយខ្លួនឯងហើយនឹងបុគ្គលដែលល្អតែប៉ុណ្្នឹងទីនោះទី1ដែលនឹងជួយខ្លួនឯងផងដល់ពេលទី2បុគ្គលនឹងជាមនុស្សល្អផងឥឡូវកុំនិយាយទេវតានិយាយរឿងចិត្តរបស់ញោមវិញព្រោះថាបើញោមនឹងជាមនុស្សល្អញោមមានទ្រព្យមានលុយមានកាក់មានចំណេះដឹងហើយញោមចង់ជួយអ្នកដទៃតើញោមជួយបុគ្គលបែបណាប្រសិនបើអាត្មាវិញស្មានថាជួយបុគ្គលដែលជួយខ្លួនឯងទី1នៅនឹងប្រឹងប្រែងបើទោះគ្នាក្រីក្រល្ងង់ខ្លត់ខ្លៅប៉ុណ្ណាក៏ដោយប៉ុន្តែធ្វើយ៉ាងខ្នះខ្នែងជួយខ្លួនឯងអាចជួយនៅនឹងដល់ពេលទី2
ជួយជួយបុគ្គលណាដែលបុគ្គលហ្នឹងជួយគេថែមទៀតអញ្ចឹងខ្ញុំដូចថាយើងប្រមើលមើលដើមឈើណាដើមឈើក្នុងព្រៃនោះដែលដុះឡើងជុកនោះតើយើងគួរទុកដើមឈើណាយកចន្ទល់ទទួលដើមឈើណាដាក់ជីដើមឈើណាជ្រុំគល់ដើមឈើណាគឺយើងប្រកាសទៅជ្រើសដើមឈើណាដែលមានប្រយោជន៍ដើមឈើដែលជាថ្នាំដើមឈើបានផ្លែដើមឈើដែលមានក្លិនយកធ្វើផ្ទះធ្វើសសរឲ្យបានគេប្រកាសទៅជ្រោងដើមឈើហ្នឹងទេវតាហ្នឹងក៏យកដែរញោមអាត្មានិយាយកន្លែងហ្នឹងឲ្យញោមបានយល់ឲ្យចេះតែបនទេវតាឲ្យទេវតាជួយបន្តថាទេវតាគេជ្រើសជួយបុគ្គលដែលជួយខ្លួនឯងនិងបុគ្គលដែលជាមនុស្សល្អបុគ្គលដែលផ្ដល់ប្រយោជន៍ដល់ជនតីអាហ្នឹងគេជួយមែនហើយក៏មិនមែនជួយបានគ្រប់រឿងទៀតជួយដោយប្រយោលតិចតួចហើយសម្រាប់យើងគ្រប់គ្នាវិញបនស្រន់រហូតដល់កើតទម្លាប់មានរឿងរ៉ាវប៉ុណ្ណាក៏ដោយសង្គមក៏មិនគិតដែរមានក្រុមណាដែលគេគិតគូសង្គមគេនិយាយការពិតទៅស្អប់ខ្ពើមជេរប្រចោលគេទៀតហើយក្រៅបន្ទាប់ពីជេរប្រចោលគេហើយក៏លេងរវល់អីទាំងអដឹងទៅពីមើលតារាទៅមើលស្អីមើលស្អីទៅគេបង្កើតព្រឹត្តិការណ៍អីនេះតិចអានោះតិចជេរប្រចោលនេះតិចតិចឯងទៅលលនោះហើយតែតែអង្គុយរពឹងបរទេសគេជួយយើងហើយយើងនៅតែស្ងៀមទៅអង្គការណាអង្គការណាគេជួយជ្រោមយើងស្អែគេជួយហ៎តែប៉ុណ្ណឹងឯងនោះងាប់រហូតទៅតែចង់ឯងគ្មានណាគេជួយទេដែរខ្ញុំចិត្តយើងចិត្តគេទេវតាក្តីមនុស្សក្តីនឹងមានចិត្តវិញ្ញាណដូចតែគ្នាទេគេមិនមែនចេះតែជួយទេយ៉ាងគួរគិតឡើងហ្នឹងគួរឈប់បន់ទេវតាទៅឯងសម្រាប់អាត្មាណាឈប់ពឹងទេវតាទៅជួយខ្លួនឯងតែបងទៅពេលដែលយើងជួយខ្លួនឯងបើទេវតាគេចង់ជួយគេប្រាប់យើងគេជួយហ្មងពួកគេឃើញថាយើងជួយខ្លួនឯងទៅហើយយ៉ាងនេះក៏ពងជួយខ្លួនឯងក៏ពងប្រាំងទៅថែមហ្មងគេនឹងសម្រាប់ចិត្តបែបហ្នឹងដោយអង្គការខាងក្រៅអញ្ចឹងបើសិនបើគេឃើញថាខ្មែរយើងនឹងខ្នះខ្នែងអូយប្រឹងប្រែងណាគេអាចជួយបានគេជួយឲ្យមិនបាច់ទៅសុំគេទេញោមមើលប្រវត្តិរឿងរ៉ាវប្រវត្តិសាស្ត្រលើពិភពលោកមើលទៅប្រទេសណាដែលក្រោមអាណានិគមគេឲ្យប្រឹងប្រែងក្រោមឡើងវិញប្រទេសធំធំគេទៅជួយប្រទេសនោះហើយអង្គការលើលោកគេទៅជួយជ្រោមប្រទេសនឹងឲ្យវាបានឯករាជ្យឡើងបានទៅយើងមិនធ្វើអីសោះហើយតែគេជួយវាអត់អាចទៅរួចទេអាកំណត់ថាមិនធ្វើអីហើយគេជួយនេះទេវតាមែនក្តីមិនមែនក្តីនឹងគេមិនជួយអ្នកដែលមិនជួយខ្លួនឯងទេអញ្ចឹងញោមចំណាំប្រវត្តិរឿងរ៉ាវដែលសមតិដែលឧបតិទេពទេវតាពិតជួយមនុស្សណាមានតែ2ទេទី1អ្នកដែលជួយខ្លួនឯងទី2អ្នកនោះជាមនុស្សល្អបានទេវតាគេជួយមែនហើយរឿងរ៉ាវនឹងមានចឹងមែនដូចដែលបានលើកឡើងកតិខាងដើមអញ្ចឹងថាមហាចនុហ្នឹងទោះបីថាបែកធ្លាយសពើកដាលសមុទ្រក៏ដោយគាត់ថាគាត់ត្រូវតែព្យាយាមរហូតដល់អស់ជីវិតរបស់គាត់បើមិនទាន់អស់កម្លាំងទេគឺគាត់មិនឈប់ទេដល់ពេលក្តីព្យាយាមរបស់គាត់បែបហ្នឹងវាមានផលមែនរហូតតបានជួបទេវតាគេថាមនុស្សដូចនេះឯងគួរស្លាប់ទេមនុស្សដែលមានក្តីព្យាយាមដូចនេះឯងហើយយើងអាចជួយបានគឺត្រូវតែជួយហើយគេក៏ជួយមែនក្រៅតែពេលហ្នឹងដេកងាប់ទាំងអស់ក្នុងសពើហ្នឹងទៅរបៀបដូចអ្នកស្រុកយើងអញ្ចឹងណានរមនីបនស្រោតរាល់ថ្ងៃព្រះអង្គដំការស្អីស្អីស្អីនឹងបនអូតអរិយអ្នកតាខ្មោចព្រៃបារមីនិយាយយ៉ាងឯមុនអាត្មាទៅទេសនាចំអ្នកបារមីញោមម្នាក់គាត់និមន្តទៅរឿងកឋិននិយាយកឋិនបាន2 3ម៉ាត់និយាយតែសម័យមុនពីខុបសាមណេរហ្នឹងលោកដើររើសតែសពុតបាំងស្គលទេហើយក្រោយមកគេក៏ប្រគេនសពុតកឋិនទៅសពុតណាក៏បានដែរបន្តិចតួចក៏ដោយឲ្យតែថាលំងប្រើបានប្រគេនលោកទៅហៅថាកឋិនហើយនិយាយទៅ2 3ម៉ាត់ថាបារមីចូលរួចខ្ញុំបកាច់តូមរួចអ្នកស្ដាប់ណាគាត់ធាក់ដៃទៅធាក់ជើងគាត់តាំងសមាធិគាត់ចង្អុលមុខយើងគាត់ថាយើងនិយាយខុសធរ84000ធម្មខណ្ឌហ្នឹងគ្រូតារបស់គាត់ប្រាប់ថាយើងនិយាយត្រូវអាត្មាក៏អង្គុយគិតដែរអញបែរៀនឆ្កោហ្នឹងតែមើលរៀនគ្រប់ហ្នឹងបែរតែអ្នកតាបារមីហ្នឹងបងដឹងថាខ្លួនឯងនិយាយខុសក៏មិនមាត់អីលេចបានទេសនាទៅបាន3 4ម៉ាត់ហ្នឹងទៅហើយបារមីហ្នឹងគាត់ចូលផងគាត់បែបឃើញយើងមើលមុខពេកទៅគាត់ក៏ឡើងទៅលើផ្ទះគាត់ទៅប្រកាច់លើរបាត់ទៅបារមីខ្ញុំក៏លេនមកចេះតែគិតណាគិតដល់បរិស័ទដែលគាត់ជឿទៅរឿងអញ្ចឹងហ្នឹងក៏ណិតគាត់ហើយជាអ្នកឈឺសោយថាពួកបារមីនេះគ្រាន់តែឯងនិយាយការពិតសោះសប្បកាច់ហ្មងបារមីវាមិនដល់គ្នាវាមិនត្រូវគ្នាតែយ៉ាងម៉េចដល់ពេលអ្នកស្រុកវិញដល់តាទៅផ្ទះហើយនឹងលូនមិនថារៀនដល់សាលាណាអ្នកមានអ្នកក្រនៅទៅផ្ទះលូនរឿងយ៉ាងម៉េចខ្ញុំគិតមើល
បើយើងទៅពឹងរឿងមើលមិនឃើញហើយមិនមានហេតុផលអីសោះអញ្ចឹងតើនរណាគេជួយយើងបានអីពិភពលោកសពថ្ងៃគេអភិវឌ្ឍកំណត់គ្រប់តែគ្នាអត់តែយើងនៅតែបូរាណនៅតែដដែលដដែលកម្រិលនឹងអត់មានមើលគេមើលឯងមកដល់សម័យហ្នឹងហើយនៅតែជឿឯណាបារមីនោះទៅទៀតហើយត្រូវទៅរំពឹងឲ្យគេជួយតែម្យ៉ាងអូយពឹងឲ្យអង្គការនេះអង្គការនោះណាគេជួយឯងទេមានណាគេជួយទេហើយបើញោមចង់បានជាទេវតាមែនទៅអនុវត្តតាមដែលអាត្មានិយាយមិញទៅខាងដើមអ្នកណាមានលុយមានកាក់ជីវិតធូរធារគេហៅសមតិទេពម៉ែឪបងយើងហៅថាពុទ្ធទេពវាសប្បុរសអ្នកជួយជនតិហៅសពុរិស័កទេពប្រសាមពុទ្ធហៅថាអតិទេពដល់ពេលឧបតិទេពទេវតាមែនមែននោះពួកគេជួយតែមនុស្សដែលជួយខ្លួនឯងនិងមនុស្សល្អតែប៉ុណ្ណោះហើយសាបើយើងអាក្រក់ជួជាតិជួនកាលរកស៊ីកេងប្រវាញ់កេងផ្លាញ់ជាតិប៉ុណ្ណាប៉ុណ្ណីទឹកសព្វះទេវតាជួយវាមិនជួយទេមានណាគេជួយឯងទេហើយខ្មែរយើងភិកច្រិនមនុស្សអកតញ្ញូបួសក្តីសឹកទៅកុហកក្តីភិកច្រិនអកតញ្ញូក្នុងដែនដីរបស់ខ្លួនអត់ចេះដឹងគុណសង្គមទេព្រោះនៅក្នុងដែនដីណាមិនដែលមានកំណត់ថាអញត្រូវតបតត្រូវធ្វើប្រយោជន៍មិនដល់ដែនដីរបស់ខ្លួនវិញណាដឹងតែពីគិតរៀងខ្លួនដល់ពេលគិតរៀងតែខ្លួនអីរៀងតែខ្លួនអញ្ចឹងទៅអានឹងអកតញ្ញូស្គាល់គុណដូនតាអត់ស្គាល់គុណមាតុភូមិរបស់ខ្លួននៅលើដែនដីនឹងកើតបងនោះថាសាច់ឈាមពុះវែងជ្រែកទៅឃើញតែទ្របគេមករកបងដែនដីញោមម្នាក់ញោមសាក់ពុះជ្រែករាងកាយរបស់ញោមហើយញោមចាប់មកសួរតើចំណិតណាដែលអញមិនបានទទួលប្រយោជន៍ពីផែនដីនឹងរាងកាយទាំងប្រមាណនោះសិតតើកើតពីប្រយោជន៍ផែនដីខ្មែរគ្មានចំណិតចម្រៀកណាដែលបានប្រយោជន៍ពីទេទេប៉ុន្តែក្បត់មាតុភូមិរបស់ខ្លួនអត់ដឹងគុណដែនដីទេកតាបកិច្ចដែលត្រូវធ្វើជួយចូលរួមសង្គមក៏អត់ធ្វើអាការលះបងក៏អត់មានដឹងតែពីបើកយកហើយអកតញ្ញូចំពោះដែនដីទៀតហើយបើយើងមនុស្សល្មើគុណអញ្ចឹងទេវតាណាគេជួយឯងពូទេវតាគេជួយមនុស្សល្អមនុស្សដឹងគុណនឹងដោយលោកសងបោះអញ្ចឹងរាប់ពាន់អង្គរាប់ម៉ឺនអង្គអញ្ចឹងតែវត្តខ្លួនឯងគិតផងធំតិចប្រយបណ្ដៅជាលោកឲ្យមានកំណត់ថាជួយវត្តអារាមរបស់ខ្លួនក៏អត់មានចាប់ទៅនឹងជួយតែរឿងប្រពន្ធនឹងទឹកសង្គមក៏មិនចូលរួមតាមត្រូវមានចំណេះវិជ្ជាតិចតួចទៅរកស៊ីគេមិនបាញ់ទៅអ្នកស្រុកទៀតហើយបើក្នុងខ្លួនយើងវាមានតែរឿងអកតញ្ញូអញ្ចឹងទេវតាណាគេប្រោសហើយដល់នេះបនគ្រប់តែគ្នាទេវតាជួយផងស្អីវាជួយទាំងញោមទាំងគេខ្ញុំសាកគិតមើលត្រឡឹងមើលទៅនេះអកតញ្ញូដល់វាទៅស៊ីវាទៅជួសកន្លែងណារឿងកាយរបស់វាបានមកប្រពន្ធហ្នឹងវាមិនដែរជួយកន្លែងហ្នឹងបានបន្តិចហើយវាប្រោសអាចជួយញោមប្រកបជាគិតអញ្ចឹងហ្នឹងមែនទេពូទេវតាគេមិនងើដូចយើងទេគេឆ្លាតជាងយើងគេគិតច្រើនជាងយើងដល់ពេលគេស្រឡាញ់ឃើញថាយើងមនុស្សអកតញ្ញូកពើអញ្ចឹងដែនដីរបស់ខ្លួនដែរលវលមានតែក្បត់ថែមទៀតមានតែកាត់ឲ្យគេអញ្ចឹងអាណាគេជួយឯងវាសំតងក់ហ្នឹងម៉ែយើងអកតញ្ញូច្រើនខ្ញុំអាត្មាមិននិយាយថាខ្ញុំអកតញ្ញូចំពោះបុគ្គលទេប៉ុន្តែអកតញ្ញូចំពោះដែនដីសង្គមរបស់ខ្លួនដែរលវលទេប៉ុន្តែសាច់ឈាមនឹងកើតជាមានដែនដីទាំងអស់បានអត់មានការផ្ទេអត់មានការលះបង់ដល់មាតុភូមិរបស់ខ្លួនវិញទេម្នាក់ហ្នឹងតែកតាបកិច្ចហ្នឹងមិនធ្វើផងស៊ីបាយមិនលាងចានផងកុំនិយាយដល់ការលះបង់ហើយអញ្ចឹងបនគ្រប់តែគ្នាឲ្យទេវតាជួយហ្នឹងទេមិនហ្នឹងជាទេវតាគេស្អប់នោះខ្មែរយ៉ាងណាគេស្រឡឹងមកទៅនៅលើចុះស្រឡឹងមកអីជនជាតិនេះអក្រក់អក្រៃមែនវាមិនដែរចេះស្រឡាញ់មាតុភូមិវាសោះស៊ីជុះច្រាស់នៅនឹងប៉ុណ្ណាប៉ណ្ណៃងប់ទៅវិញសក់ស្កើទៅហើយមិនដែររវល់សង្គមវាបន្តិចម្ដាយចេះលះបង់ឲ្យដូចកូនចៅវាបន្តិចហើយវាពឹងអញជួយអញជួយវាស្ដាច់វាមិនជួយទេទាំងយើងទាំងគេហើយជួបបងទៅខ្ញុំយកស្ដាប់ក្លឹបវីដេអូអាត្មាយើងហើយជួបបងតើគ្មានគប់សង្ឃឹមខាតប្រធុកទេទុកធុកអត់ដេញមុខឬអោជាងមានទេវតាណាគេមកហិតក្លិនធុករបស់ឯងហើយនំប៉ាវនំពីមួយពេលគេមិនសេផងគេជួយឯងនឹងគ្មានទេអាណាគេជួយជួបបងទៅខាតទៅពេលទេខ្ញុំមានប្រយោជន៍ទេអាឡាខ្ញុំគិតលេងបើយើងជាមនុស្សអក្រក់អក្រៃមិនដែលរវល់សង្គមរបស់ខ្លួនមកអកតញ្ញូមាតុភូមិរបស់ខ្លួនអញ្ចឹងតែរឿងកាយរបស់យើងកើតចេញពីដែនដីរបស់ខ្មែរជួនកាលទៅចូលជើងជាមួយចោលទៅបើយកដីខ្មែរខ្លួនឯងទៀតហើយបនទេវតារាល់ថ្ងៃគេជួយសូមឲ្យស្រុករីកចម្រើនមាតុភូមិរុងរឿងស្អីបើឯងកពើអញ្ចឹងណាណាគេនឹងជួយមានណាគេជួយទេមកចង់និយាយថាពួកអ្នកមិនដែលគិតសង្គមរបស់ខ្លួនមិនដែលលវលអីគឺជាមនុស្សអកតញ្ញូអញ្ចឹង
ពួកអ្នកកតញ្ញូទាំងប្រមាណខ្ញុំដែលគាត់រូបកាយរបស់កតកាលើលើដែនដីនឹងទទួលប្រយោជន៍ពីដូនតាមកខ្ញុំប្រហែលជាមិនអើមិនមែននៅស្ងៀមទេបើគាត់ជារវល់ហ្នឹងបើតែដល់ពេលយើងអាត្មានេះយំមិនរវល់អីទាំងអអកតញ្ញូអញ្ចឹងហើយទៅឲ្យទេវតាជួយទេវតាគេជួយតែក្នុងមនុស្សល្អទេមនុស្សដែលជួយខ្លួនឯងប្រឹងខ្លួនឯងហើយមនុស្សដឹងគុណមេត្តាភូមិរបស់ខ្លួនទៀតដោយបរទេសអញ្ចឹងមុននឹងគេជួយខ្មែរគេចំណាយលុយអង្គការណាតូអីនោះមុននឹងគេជួយខ្មែរគេមើលដែរតើវាប្រឹងនៅវាប្រឹងរបបជួយបាននៅបើថាសម្មតាអីខ្មែរនេះប្រឹងឲ្យតើនេះដល់ពេលចំណុចទី2គេមើលអីពួកនេះដឹងគុណប្រទេសតើវាខ្នះខ្នៃវាស្វិតស្វាញនឹងមេត្តាភូមិរបស់ខ្លួនស្រឡាញ់របស់ខ្លួនឯងរឿងអីគេមិនជួយនេះខ្ញុំអាចជួយបានប៉ុន្តែយើងអត់អញ្ចឹងប៉ុណ្ណាស្អីក៏មនុស្សស្អីមនុស្សឲ្យសាប់ឲ្យគេជួយគ្មានណាជួយទេខ្ញុំកុំថាឲ្យអាត្មាចេះនិយាយខ្ញុំទៅអង្គុយគិតគេមិនជួយទេទេវតាក៏មិនដឹងនៅណាទៀតអានិយាយមិញនោះខ្ញុំមិនដឹងនៅណាទៀតហើយទៅសង្ឃឹមអីឥឡូវអូយចាប់មែនទេនេះដូចគ្នាលោកដែលបួសបួសឲ្យលោកចាស់ហើយធ្លាប់ឆាន់បាយឆាន់ទឹកតាំងពីបួសនៅនេនតូចតូចអាយុ13 14ឆ្នាំសាប់រៀនសឹកទៅវិញកន្លោះអាយុ20 30រៀនចប់បណ្ឌិតអនុបណ្ឌិតមិនដែរបានធ្វើសកុនប្រយោជន៍ដល់វត្តវិញតកតាបកិច្ចរបស់វត្តដែរធ្វើផងជ្រោមជ្រែងវត្តរបស់ខ្លួនជាដែនដីកំណើតក៏មិនដែរធ្វើការដឹងគុណទៅក្នុងអ្នកស្រុកមកមានទភូមិរបស់ខ្លួនលះបង់ដល់កូនចៅជំនាន់ក្រោយក៏អត់ដឹងទៅពីហៅប្រុចប្រុចប្រុចទៅចាំប្រពន្ធរៀងទៅខ្លួនទៅបន្តពូជទៅនោះបើយើងវាអក្រក់អក្រៃយ៉ាងទេគ្មានទេវតាណាក៏ជួយទេហើយកុំចេះតែបន់សូមឲ្យវត្តខ្មែររីកចម្រើនពុទ្ធសាសនារុងរឿងចម្រើនតទៅវាចម្រើនឯណាខ្ញុំកណាសង្កេតឃើញហើយវត្តតាំងពីបង្កើតមកឃើញតែរួមបង្កើតទាំងទៅស្វត្តទៅស្វត្តទៅរិញរៃទៅឯកោទៅតិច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 បើហើយក្រោយវត្តសរពហិរនឹងលោកនេនមួយពីរអស់តែមែនតែដើរចាប់តាតាចាស់ចាស់យកមកពោះសួរហេតុអីបានមិនចម្រើនបើយើងគោរពព្រះបងទេវតាយ៉ាងនោះថាមកពួកយើងអកតញ្ញូយើងមិនដែលលះបងផងថាវាបានស្អីមិនដែលខ្វល់នឹងលោកនេមិនដែលខ្វល់ពង្រៀនជ្រុំជ្រែងវត្តមិនដែលចូលរួមក្នុងមេត្តាភូមិអីចឹងវាមិនបានប្រយោជន៍អីទេវាអត់វាអត់ចម្រើនទេដូចទឹកមកស្រះអញ្ចឹងដឹងតែវាចុះងូតងូតហើយលាងក្លៀកលាងអីទៀតហើយផឹកច្រកដបយកទៅវិញណាមកក៏អញ្ចឹងណាមកក៏អញ្ចឹងអាអ្នកចាក់ចោលដែរមានសោះដល់ពេលអញ្ចឹងវាមិនរេងវត្តអារាមវាមិនរេងយូរយូរទៅរកទីពឹងបានប្រធារាយក៏គ្មានគ្រូបង្រៀនក៏គ្មានសាលាក៏គ្មានម្នាក់ម្នាក់ឲ្យតែឡើងចាតែការណាក៏ពួចមកជាមួយអញឡើងម្ដងចំនួនអញវិញបាច់ទេដឹងបានប្រមាណម៉ឺនរៀនកម្រូតាមគ្នាជំនាន់នោះសឹកទៅវិញឡានមួយមើលជំនាន់អញឡើងម្ដងមករឹតជាងមុនទៀតម្នាក់ម្នាក់ក្ពើអញ្ចឹងណាហើយទៅឲ្យវត្តអារាមរបស់ខ្លួនទៅប្រើមិនសឹកទៅវិញហៅមកប្រើវត្តពីបេងឯងបានផងដឹងតែពីរវល់អញ្ចឹងគេមើលហើយកន្លែងនៅចាំខ្លួនឯងប៉ុណ្ណាប៉ុណ្ណាវាមិនអាចចម្រើនបានទេអត់ខ្ញុំកណាអាត្មានិយាយតែប៉ុណ្ណឹងចុះខ្ញុំមិននិយាយអីច្រើនទេគាត់ថាគិតមើលរបស់គ្នាទៅកន្លែងហ្នឹងញោមមានអីចង់សួរនាំសួរនាំបានញោមវារឿងយប់ជ្រៅបន្តិចហ្នឹងប៉ុន្តែអាត្មាកុំទាន់សឹងទេញោមអាចសួរនាំបានញោមបានឡាយវាល្ងាចតពលទៅឡាយយប់ដបងសំសួរមួយវិខុក្រាលក្រងកឋិនតើអាចលាចសិក្ខាបទបានអត់តាមបើទៅរឿងក្រាលក្រងកឋិនហ្នឹងឲ្យតែយើងនៅទៅវិខុក្រាលក្រងឲ្យសឹកទៅវិញក៏ដោយនៅក៏ដោយមិនបញ្ហាទេបើសិនបើយើងនឹងចាំប្រសាជុំគ្នាវិខុបានតែ3ទេសាមណេរ1ចាំប្រសាមកបាន2ខែថាគេចាប់ពោះសាមណេរហ្នឹងចាប់ពោះសាមណេរហ្នឹងឡើងជាវិខុពាក់កណ្ដាលប្រសាក៏ហៅថាវិខុដែរអាចក្រាលក្រោអាចអីបានទាំងអស់អញ្ចឹងណាឬថាអញ្ចេះការចាំប្រសាមានតែ3ទេវិខុមានតែ3ទេសាមណេរ1ដល់ពេលចេញវសាសាមណេរនឹងបុសជាវិខុអងនឹងឯងក៏អាចចូលរួមក្រាលក្រោកជាគណៈបុរកៈបានដែរពួកសាមណេរមានវសាដែរសាមណេរទៅតាមវិន័យមានវសាដូចគ្នាបើបុសជាវិខុពេលណាអាចក្រាលក្រោកបានដែរអត់មានបញ្ហាទេនឹងតាមវិន័យគណៈចេញប្រាប់ចឹង
ចម្រើនពរញោមប៉ុណ្ណឹងចុះចង់ចាំពេលក្រោយទៀតញោមពុះវិញយប់ទៅហើយញោមសួរនាំឯងចាំអាត្មាមើលសំណួរឆ្លើយពូអាត្មាមិនបានឡាយមករយៈពូមានរឿងមានរ៉ាវដល់អាម៉ាស់មុខពេកខ្ជិលឡាយទៅបានអាម៉ាស់ប៉ុណ្ណាក៏មិនមានចេតនារួចដែរពូរឿងវាខុសទៅហើយចម្រើនពរលាញោម